ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាអាចមានចំណងជើងថាទីបំផុតមានគេទម្លាយប្រវត្តិសន្តិសុខនេះហើយអានរួចអាណិតខ្លោចចិត្តដោយប្រាប់ថាគាត់គឺជាកូនកំព្រាឪពុករស់នៅជាមួយម្ដាយជាស្ត្រីមេម៉ាយនិងមានបងប្រុសជាមនុស្សវិកលចរិតគាត់បានបញ្ចប់បរិញ្ញាបត្រផ្នែក ចាំមកប្រហែល7 6 ល្ងាចនាថ្ងៃទី7ខែមេសាឆ្នាំ2021គេប្រទះឃើញម្ចាស់Facebook ម្នាក់ឈ្មោះកូឡាបក្រហមបានចេញមុខទម្លាយប្រវត្តិដ៏កំសត់មួយចំនួនតាក់ទងសន្តិសុខធ្វើការនៅធនាគារ ABA ដែលទើបជួបហេតុការណ៍អាក្រក់កាលពីយប់ម្សិលមិញនេះ Facebook ខាងលើបានបញ្ជាក់ច្បាស់ថា តើគួរដោះលែងគាត់ឲ្យមានសេរីភាពដែរឬទេទាំងនេះជាប្រវត្តិសង្ខេបរបស់គាត់គាត់ឈ្មោះហឿនពិរៈអាយុប្រហែលជាង30គាត់នៅលាវមិត្តភក្តិនិយាយថាគាត់ជាមនុស្សស្លូតបូតសុភាពរាបសារមិនសូវនិយាយស្ដីស្រកត់ស្រកុំគាត់គឺជាកូនកំព្រាឪពុករស់នៅជាមួយម្ដាយជាស្ត្រីមេម៉ាយនិងមានបងប្រុស ជាមនុស្សវិកលចរិតហើយគាត់ជាបង្គោលគ្រួសារគាត់គឺជាសិស្សពូកែផ្នែកភាសាបារាំងនិងបញ្ចប់ថ្នាក់អនុបណ្ឌិតបរិញ្ញាបត្រជាន់ខ្ពស់នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញគាត់បានក្លាយជាអ្នកបកប្រែឲ្យស្ថានទូតបារាំងដោយឆ្នាំពិសេសពាក់ព័ន្ធការងារទូតការងារស៊ើបអង្កេតតាក់ទងជនជាតិនិងភាសាបារាំង នឹងក្រោយមកបានក្លាយទៅជាអ្នកបកប្រែឲ្យអគ្គស្នងការនគរបាលដោយមើលឃើញពីសមត្ថភាពពិតៗរបស់គាត់ថ្នាក់លើបានបញ្ជូនគាត់ទៅវឹកវើនក្លាយជានគរបាលដែលមានក្របខណ្ឌពេញសិទ្ធិដោយសារបញ្ហាកូវីដទើបធ្វើឲ្យគាត់មិនសូវសម្បូរការងារផ្នែកបកប្រែ កត្តាជីវភាពបានជំរុញឲ្យគាត់បានបាត់បង់ការងារជាអ្នកបកប្រែភាសាបារាំងហើយងាកមកធ្វើសន្តិសុខការពារឲ្យធនាគារ ABA រហូតកាត់រឿងអាក្រក់មួយនេះចំពោះរូបគាត់កាលពីយប់ម្សិលមិញកន្លងទៅនេះបើតាមការរៀបរាប់របស់មិត្តដែលជាហ្គាយបកប្រែដូចគ្នាខុសត្រូវ លះលោះសូមមេត្តាអភ័យទោសសង្ឃឹមថាគាត់អាចរួចពីការចោទប្រកាន់របស់ពីព្រះរាជអាជ្ញាផងចោះមនុស្សទេវតាតាមថែរក្សាចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា